ប្រវត្តិរបស់លោក Steve Jobe ប្រសិនជាយើងមិននិយាយទៅដល់ Steve Jobe នៅក្នុងចំណោមមនុស្សអច្ឆរិយៈនៅលើពិភពលោកក្នុងសតវត្សនេះគឺត្រូវចាត់ទុកថាសៀវភៅនេះបានបាត់បង់កម្លាំងជំរុញចិត្តយ៉ាងខ្លាំងពីព្រោះគាត់ជាអ្នកបានបង្កើតនៅក្រុមហ៊ុន Apple ឲ្យក្លាយជា Innovation and Design ដែលមានន័យថាការបង្កើតថ្មីនិងការរចនាដ៏អស្ចារ្យដែលពិភពលោកមិនធ្លាប់មានពីមុនមកក៏ប៉ុន្តែគាត់មិនបានដឹងថាខ្លួនរបស់គាត់ជាអ្នកបង្កើតថ្មីដែលមានន័យថាខ្លាំងនៅក្នុងចិត្តរបស់មនុស្សចំនួនថ្មីទាំងឡាយដែលបានដឹងពីរឿងរ៉ាវរបស់គាត់គឺជាកម្លាំងជំរុញចិត្តឲ្យមនុស្សចំនួនថ្មីរាប់លាននាក់ឲ្យមានការចេះភ្ញាក់រលឹកក្រោកតស៊ូសម្រាប់ការស្រមើសម័យរបស់ខ្លួននិងការឈានទៅរកភាពជោគជ័យនៅក្នុងជីវិតទៅតាមបែបបទរបស់ខ្លួនដោយមិនចាំបាច់ដូចអ្នកដទៃឡើយតាមរយៈឃ្លាគ្មានទីបំផុតដែលមនុស្សជុំវិញពិភពលោកបានស្គាល់ច្បាស់ដែលគាត់តែងតែនិយាយថាដំណាក់កាលជីវិតរបស់យើងនោះមានការកំណត់ចូលកុំមានការខ្ជិលខ្ជាយពេលវេលាទៅជាមួយនឹងការរស់នៅទៅតាមអ្នកដទៃពីព្រោះតែគ្រប់ពេលវេលាដែល Steve Jobe ធំនឹងក្តីមកគាត់បានធ្វើអ្វីៗគ្រប់យ៉ាងតាមពាក្យបញ្ជារបស់បេះដូងមិនធ្លាប់គិតចង់ធ្វើជាអ្នកដទៃនិងត្រាប់ទៅតាមភាពជោគជ័យរបស់អ្នកណាឡើយ Steve Jobe បានចំណាយពេលវេលាទាំងពេលបរាជ័យនិងពេលជោគជ័យរហូតទាល់តែដល់ពេលលាចាកលោកនេះដោយមានការសោកស្ដាយយ៉ាងក្រៃលែងជាមួយនឹងមនុស្សជុំវិញពិភពលោកកាលពីថ្ងៃទី5 ខែតុលាឆ្នាំ2011ការដែលពុំខ្ជិលជាពេលវេលាទៅជាមួយនឹងការរស់នៅតាមអ្នកដទៃនោះក៏ចាប់ផ្ដើមបានបង្ហាញឲ្យឃើញតាំងពីក្មេងដូចគ្នានឹងការរំដោះខ្លួនចេញពីបេះដូងមិនល្អគាត់ជាមនុស្សដែលមានការគិតខុសពីអ្នកដទៃហើយមិនព្រមរស់នៅក្នុងក្របខ័ណ្ឌដែលត្រូវកំណត់ឲ្យដើរឡើយកាលដែលសម័យដែលគាត់បានរៀននៅមហាវិទ្យាល័យ Reed គាត់បាននិយាយយ៉ាងដាច់ខាតចំពោះឪពុកម្ដាយគាត់ថានឹងទៅរៀននៅមហាវិទ្យាល័យ Reed ដែលជាមហាវិទ្យាល័យដែលបានផ្ដល់នូវសេរីភាពនិងការរស់នៅតាមដែលចិត្តប្រាថ្នាបានប៉ុន្តែគាត់ក៏ត្រូវបានឈប់ពាក់កណ្ដាលទីពីមហាវិទ្យាល័យដែលគាត់បានជ្រើសរើសដោយខ្លួនឯងតាមការពិតនោះគាត់មិនចង់លាឈប់នោះទេគ្រាន់តែគាត់មិនចង់បង់ថ្លៃសាលាហើយនឹងមិនចង់រៀននៅមុខវិជ្ជាដែលខ្លួនមិនបានចាប់អារម្មណ៍ប៉ុណ្ណោះគាត់បានផ្ដល់បទសម្ភាសន៍ថាភ្លាមនោះដែលខ្ញុំសម្រេចចិត្តថាបោះបង់ចោលការសិក្សាខ្ញុំគឺលែងបានរៀនមុខវិជ្ជាដែលមិនចូលចិត្តទៀតហើយខ្ញុំងាកទៅរៀនមុខវិជ្ជាដែលខ្ញុំចង់រៀនវិញដោយនៅក្នុងចំណោមមុខវិជ្ជាទាំងនោះគឺមុខវិជ្ជារចនាអក្សរពីព្រោះតែគាត់បានឃើញខិត្តប័ណ្ណបិទនៅមហាវិទ្យាល័យបានសរសេរយ៉ាងស្អាតប្លែកមិនធ្លាប់បានឃើញពីមុនមកឡើយក្រោយមកទៀតពីព្រោះតែមុខវិជ្ជារចនាអក្សរដែលគាត់បានជ្រើសរើសចូលរៀនដោយមិនខ្វល់នេះហើយគឺបានធ្វើឲ្យ Computer Mark មានម៉ូដអក្សរស្អាតដោយជ្រើសរើសជាច្រើននិងមានការរៀបចំទុកនៅក្នុងប្រអប់ file បានយ៉ាងរៀបរយសូម្បីតែកម្មវិធី Windows ក៏ត្រាប់ទៅតាមកម្មវិធី Mac ដែរគាត់បានជ្រើសរើសអ្វីដែលជាបេះដូងរបស់គាត់ប្រាប់ថានឹងហើយនឹងចូលចិត្តប៉ុណ្ណោះដែលជាហេតុផលយ៉ាងសំខាន់នៅក្នុងការជ្រើសរើសបង្កើត Computer Graphics ឡើងនៅក្នុងលោកដែលក្រោយមកឈ្មោះថា Apple ដោយធ្វើនៅក្នុងរោងឡានតូចៗជាមួយនឹងមិត្តភ័ក្តិជិតស្និទ្ធដែលមានចំណងចំណូលចិត្តគ្នាសូម្បីតែឈ្មោះក្រុមហ៊ុនដែលជាភាសាអង់គ្លេស Apple របស់គាត់ក៏បានមកពីផ្លែប៉ោមដែលគាត់ចូលចិត្តហូបនោះដែរយើងក៏បានប្រាប់ហើយថាគាត់គឺជាមនុស្សមិនតាមអ្នកដទៃហើយឲ្យតែគាត់បានជ្រើសរើសអ្វីដែលគាត់ស្រឡាញ់ចូលចិត្តវាគ្រប់គ្រាន់ហើយ
អ្វីដែលធ្វើឲ្យគាត់មិនតាមអ្នកដទៃនោះគឺការមានទំនុកចិត្តខ្ពស់ថាគ្មានអ្វីក្នុងโลกយើងនេះដែលមិនអាចធ្វើបាននោះទេហើយគាត់ក៏អាចបញ្ជូនឆ្លងកាត់តាមរយៈនៃកម្លាំងជំរុញដ៏មហាសាលនៅក្នុងខ្លួនទៅឲ្យមនុស្សទាំងឡាយដែលពាក់ព័ន្ធបានធ្វើនៅអ្វីដែលគាត់បានតាំងចិត្តឲ្យបានការសម្រេចទាល់តែបានដោយទៅតាមវិធីសាស្ត្រជាច្រើនរបស់គាត់ផ្ទាល់ពាក្យថាมันអាចទៅរួចបានគឺជាពាក្យដែល Steve Jobe ស្អប់បំផុតនៅក្នុងជីវិតហើយកូនចៅរបស់គាត់បានដឹងច្បាស់ថាជៀសវាងនិយាយពាក្យសម្ដីនេះនៅចំពោះមុខ Steve Jobe ពីព្រោះតែគាត់នឹងស្ដីបន្ទោសឲ្យជាមិនខាននៅក្នុងជីវិតរបស់គាត់មានមូលដ្ឋានគិតដ៏គួរឲ្យចាប់អារម្មណ៍ដែលមានឈ្មោះថាជាក្រុមរចនាជំនាញបំផុតនៅក្នុងពិភពលោកចូលមានការគិតពិចារណាពាក្យពីរម៉ាត់ដែលមានប្រយោជន៍យ៉ាងណាខ្លះចំពោះជីវិតពាក្យដំបូងនោះគឺកុំសម្រុកសម្រួលមនុស្សដូចជា Steve Jobe នោះគឺមិនទទួលឡើយចំពោះការងារដែលចេញមកមិនល្អនិងសូម្បីតែអាចទៅតាមបានក៏គាត់មិនយល់ព្រមដែរគាត់យល់ថាការងារដែលបុគ្គលនោះធ្វើនឹងបានបង្ហាញឲ្យឃើញបុគ្គលិកលក្ខណៈរបស់បុគ្គលនោះបានយ៉ាងច្បាស់ហើយដូចជាបាននិយាយហើយថាពាក្យដែលមិនអាចទៅរួចបានគឺគ្មានទេនៅក្នុងចិត្តរបស់គាត់ពាក្យនេះបានផុសឡើងចំពោះមុខកូនចៅរបស់គាត់នៅខែកញ្ញាឆ្នាំ1982ដែលគាត់នាំកូនចៅប្រហែលជា50នាក់នៅក្នុងក្រុមបង្កើត Computer Mark ស៊េរីដំបូងទៅសម្រាកនៅពេលដែលពួកគេអង្គុយជារង្វង់មូលទម្រាតខ្នងបន្ធូរអារម្មណ៍ Steve Jobe អង្គុយនៅតុមុខគេគាត់ក៏បាននិយាយខ្សៅមួយសន្ទុះហើយបានក្រោកឈរឡើងទៅសរសេរគំនិតរបស់គាត់នៅលើក្តារថា Don't compromise មានន័យថាកុំសម្រុះសម្រួលក្រៅពីមានពាក្យស្លោកប្រចាំក្រុមការងារហើយនោះថែមទាំងคล้ายជាពាក្យបញ្ជាដាច់ខាតនៅក្នុងការរចនាបង្កើតអ្វីថ្មីឡើងមកនៅក្រោមស្លាកសញ្ញា Apple ដែលត្រូវតែធ្វើបានល្អបំផុតទៅតាមសមត្ថភាពដែលអាចធ្វើបានហើយក៏បានផ្ដល់ផលឲ្យស្ទើរតែគ្រប់ដំណាក់កាលបង្កើតអ្វីថ្មីដែលបានចេញមកប្រកបដោយថាមពលនិងជាទីពេញចិត្តរបស់មនុស្សជុំវិញពិភពលោកពាក្យទី2ដែល Steve Jobe និយាយនោះគឺធ្វើជាចោលសមុទ្រប្រសើរជាងធ្វើជាទាហានជើងទឹកប៉ុន្តែគាត់ចង់បណ្ដុះបណ្ដាលឲ្យក្រុមការងារមានការហ៊ានជំទាស់ដើម្បីនាំឆ្ពោះទៅរកការស្រមើស្រមៃនិងវិធីធ្វើការងារដែលមនុស្សទូទៅធ្វើមិនដូចគាត់បានលើកឧទាហរណ៍ថាទាំងទាហានជើងទឹកនិងចោលសមុទ្រនោះគឺមានជីវិតស្រដៀងគ្នាប៉ុន្តែពួកគេបានគិតខុសគ្នាទោះបីជាពួកគេត្រូវរស់នៅក្នុងទូកដែលត្រូវឆ្លងកាត់ព្យុះភ្លៀងរស់នៅលើទឹកនិងនៅក្រោមមេឃគ្រប់ពេលវេលាក៏ប៉ុន្តែទាហានជើងទឹកនោះត្រូវរស់នៅក្រោមវិន័យធ្វើតាមចិត្តមិនបានពីព្រោះតែមានច្បាប់វិន័យជាច្រើនគ្រប់គ្រងនៅក្រោមរបៀបវិន័យយូរទៅថ្ងៃណាមួយអ្នកនឹងខ្លាចជាទម្លាប់មានការអ្វីក៏ត្រូវស្ដាប់អ្នកដទៃបញ្ជាទាំងអស់ស្របពេលជាមួយគ្នានឹងដែរចោលសមុទ្រគឺមិនចាំបាច់រងចាំបញ្ជាពីអ្នកណាឡើយចង់ធ្វើអ្វីក៏តាមចិត្តជីវិតមានតែការសប្បាយរីករាយមានការស្រមើស្រមៃនិងការស្រេកឃ្លានប្រការទាំងនេះតំណងជាមានគុណសម្បត្តិល្អរបស់អ្នកនៅក្រៅក្របខ័ណ្ឌដែលនឹងអាចបង្កើតស្នាដៃឲ្យពិភពលោកបានភ្ញាក់ផ្អើលមានមនុស្សជាច្រើនអ្នកបាននិយាយថាពាក្យទាំងពីរនេះជាផ្នែកមួយដែលជួយបង្កើតឲ្យក្រុមហ៊ុន Apple មានភាពល្បីល្បាញនិងបានធ្វើឲ្យ Steve Jobe ចេញពីមនុស្សធម្មតាទៅជាមនុស្សល្បីល្បាញទូទាំងពិភពលោកទោះបីជាគាត់មានកេរ្តិ៍ឈ្មោះល្បីល្បាញនៅជុំវិញពិភពលោកមានស្នាដៃខ្ពស់ជាងមនុស្សរាប់ពាន់លាននាក់ក៏ដោយក៏ប៉ុន្តែគាត់នៅមានក្តីស្រមៃដែលជាអត្តសញ្ញាណដែលបង្ហាញឲ្យមនុស្សទាំងឡាយ
បានឃើញពីភាពសាមញ្ញនៅក្នុងការរស់នៅដ៏មានតម្លៃរបស់គាត់ធ្វើបើជាគាត់មានឋានៈជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនដែលមានប្រាក់ខែរាប់សែនលានដុល្លារក៏ដោយប៉ុន្តែគាត់នៅចូលចិត្តសម្លៀកបំពាក់អាវកតាំងពណ៌ខ្មៅខោកូបយនិងស្បែកជើងភ្លុកទៅធ្វើការនិងទៅកន្លែងផ្សេងដោយមិនខ្វល់ពីអ្នកណាទាំងអស់ឡើយរួមទាំងការធ្វើបទបង្ហាញពីស្នាដៃបង្កើតផលិតផលថ្មីៗរបស់គាត់ដែលមនុស្សទូទាំងពិភពលោកបានស្គាល់ហើយចាត់ទុកថាគាត់មានការស្រមើស្រមៃផ្ទុយគ្នានឹងនាយកប្រតិបត្តិរបស់ក្រុមហ៊ុនជាច្រើននៅជុំវិញពិភពលោកដែលពួកគេទាំងនោះបានព្យាយាមតែងខ្លួនឲ្យមានភាពសង្ហាស្អាតបាតបង្ហាញអំពីអំណាចហើយព្យាយាមឲ្យមនុស្សទាំងឡាយមានភាពជឿជាក់ក៏ប៉ុន្តែសម្រាប់ Steve Jobe ប្រហែលជាមិនដូច្នោះទេថាមពលអំណាចជំនឿចិត្តសមត្ថភាពរបស់គាត់ទាំងអស់ដែលគាត់មានគឺគាត់បានផ្ដល់ឲ្យការងារច្នៃប្រឌិតទាំងអស់ដើម្បីក្រុមហ៊ុន Apple ដែលគាត់បានបង្កើតឡើងដោយស្នាដៃរបស់គាត់ផ្ទាល់គាត់គឺមិនចូលចិត្តឲ្យអ្វីមករញ៉េរញ៉ៃដែលធ្វើឲ្យគាត់បាត់បង់គំនិតទិសដៅនិងថាមពលនៃការធ្វើបទបង្ហាញរបស់គាត់នោះទេដែលគាត់កំពុងបញ្ជូនទៅកាន់មនុស្សទាំងឡាយទៅតាមរយៈការស្វែងរកការអភិវឌ្ឍ iPhone, iPod, iPad ដែលចាប់ផ្ដើមបន្ថយអ្វីដែលមិនសំខាន់ចេញទុកតែអ្វីដែលមានភាពចាំបាច់តែប៉ុណ្ណោះដោយគោលការណ៍តិចប៉ុន្តែច្រើននិងពីលំបាកធ្វើឲ្យងាយដែលគាត់ប្រកាន់ភ្ជាប់រហូតអស់មួយជីវិតផលិតផលទាំងនោះក៏បានធ្វើឲ្យ Steve Jobe ល្បីល្បាញទូទាំងពិភពលោកម្ដងទៀតដោយបន្ទាប់អំពីគាត់ធ្លាប់បានល្បីល្បាញម្ដងរួចមកហើយក្នុងឋានៈជាអ្នកបង្កើតកុំព្យូទ័រ Macintosh ដែលគេបានឲ្យឈ្មោះថាជាកុំព្យូទ័រ graphic ល្អបំផុតនៅក្នុងពិភពលោកដែលសពថ្ងៃនេះមិនមានកុំព្យូទ័រណាអាចប្រៀបផ្ទឹមជាមួយបានឡើយអ្នកជំនាញផ្នែកពាណិជ្ជកម្មទាំងឡាយបានដឹងថាមានអ្វីមួយដែលបានធ្វើឲ្យ Steve Jobe ក្លាយទៅជាអ្នកជោគជ័យច្រើនបំផុតនៅក្នុងពិភពការងារនោះគឺជាការធ្វើបទបង្ហាញដែលពោរពេញទៅដោយថាមពលដែលមានចលនាគ្មានថ្ងៃអស់ពេលដែលគាត់ឈរនៅលើវេទិកាមនុស្សដែលនៅត្រង់នោះទាំងអស់ត្រូវតែស្ដាប់គាត់មនុស្សជាច្រើននៅក្នុងមជ្ឈដ្ឋាននេះបានឲ្យដឹងថាគាត់ពូកែធ្វើបទបង្ហាញណាស់ហើយមានវេទិកាជាច្រើនដែលគាត់អាចធ្វើឲ្យភ្ញាក់ផ្អើលទៅដល់អតិថិជនដែលបានចូលរួមនៅក្នុងកម្មវិធីជាពិសេសនោះនៅលើវេទិកាប្រចាំឆ្នាំដូចជាវេទិកា Macworld និងរាល់ពេលដែលគាត់បានឡើងវេទិកានោះគាត់គឺនឹងបានឮសំឡេងស្រែកហូរកញ្ជ្រៀវអឺកងនិងសំឡេងសើចសប្បាយនិងសំឡេងទះដៃគ្រប់ពេលវេលា Steve Jobe គឺបានធ្វើរឿងគ្រប់យ៉ាងឲ្យមានភាពសាមញ្ញទៅតាមជំនឿព្រះពុទ្ធសាសនា Steve Jobe គឺបានធ្វើរឿងគ្រប់យ៉ាងឲ្យមានភាពសាមញ្ញទៅតាមជំនឿព្រះពុទ្ធសាសនាដែលគាត់មានការប្រកាន់ភ្ជាប់ជាមេគានៅក្នុងការដឹកនាំជីវិតដូចនេះគាត់បានមើលពិភពលោកគ្រប់ដំណើរជីវិតទៅតាមបែបអ្នកមានបញ្ញាភ្ញាក់រលឹករកទង្វើនៃខ្យល់ដកដង្ហើមចេញចូលដោយមិនប្រឆាំងបណ្ដោយទៅតាមធម្មជាតិភាពខ្លាំងលេខ1របស់ Steve Jobe មិនត្រឹមតែបានជះឥទ្ធិពលទៅដល់ពិភពការងារតែប៉ុណ្ណោះទេប៉ុន្តែគាត់នៅតែរក្សាភាពខ្លាំងនៅក្នុងការរស់នៅយ៉ាងមានតម្លៃមានថ្ងៃមួយគាត់បានធ្លាប់ផ្ដល់ចម្លើយទៅដល់អ្នកកាសែតអំពីទិសដៅនៃការរស់នៅរបស់គាត់ថាការធ្វើជាអ្នកមានបំផុតនៅក្នុងវិមានគឺមិនមែនអ្វីដែលខ្ញុំបានត្រូវការនោះទេក៏ប៉ុន្តែការដែលខ្ញុំបានដេកនៅលើគ្រែហើយនិយាយថាថ្ងៃនេះយើងបានវត្ថុដ៏អស្ចារ្យទុកឲ្យពិភពលោកនោះគឺជាអ្វីដែលខ្ញុំត្រូវការបំផុតពីសម្ដីរបស់គាត់កាលពី20ឆ្នាំកន្លងផុតទៅគាត់
បង្ហាញឲ្យឃើញថាគាត់បានធ្វើទៅតាមពាក្យសម្ដីរបស់គាត់គ្រប់ប្រការពីព្រោះតែគាត់បានបង្កើតវត្ថុដ៏អស្ចារ្យទុកឲ្យពិភពលោកជាច្រើនហើយបើទោះបីគាត់បានលាចាកលោកនោះទៅហើយនឹងគ្មានថ្ងៃវិលវិញក៏ដោយប៉ុន្តែគេជឿថាជីវិតនិងស្នាដៃរបស់គាត់នឹងក្លាយជាកម្លាំងជំរុញចិត្តដ៏ខ្លាំងក្លាទៅដល់មនុស្សទាំងឡាយដែលបានដឹងអំពីចំនួនមួយទៅចំនួនមួយទៀត